Okay, សួស្តីទាំងអស់គ្នាតោះកាលពីថ្ងៃមិញខ្ញុំបានផុសតាក់ទងទៅនឹងរឿងមួយចំនួនដែល player គាត់ comment តាក់ទងទៅនឹង GM ណា Okay ខ្ញុំមិនកាន់ជាងខាងណាទេអ្វីដែលសំខាន់យើងអាចពិចារណាអញ្ចឹងណា Okay តាក់ទងនឹង video នេះខ្ញុំនឹងធ្វើការបង្ហាញព្រោះតាក់ទងទៅនឹង GM ដែលមកគាត់តបបានផុសដែរគាត់ផុសប្រហែលជា2-3ម៉ោងមុនហើយនិយាយថាតាក់ទងទៅនឹងការប្រកាស hero ប្រកាស account ណាโอเคឥឡូវដើម្បីកុំខាតពេលយើងចូលទៅមើលក្នុង standard ដែលគាត់ផុសនៅក្នុង Facebook ទាំងអស់គ្នាโอเคនេះជាក្រុម SWOT នេះ game ខ្ញុំអានថ្ងៃមុនខ្ញុំអានខុសទៀតខ្ញុំអានខុសមានអ្នករីកមែនឲ្យខ្ញុំនៅក្នុង Facebook โอเคខ្ញុំគិតថាខ្ញុំមិនចេះប្រកែកអង់គ្លេសហ្មងទេโอเคខ្ញុំសូមហៅ MA2 ចុះដោយសារកុំឲ្យខ្ញុំអានខុសណាโอเคពាក្យកាត់នេះគឺ MA2 អាហ្គេមនេះអូខេចង់និយាយថាចេះចង់និយាយថាតាក់ទងទៅនឹងការបង្កើតនៅ account យើងមើលក្នុងនេះរហូតភាគច្រើនតាក់ទងទៅនឹងរឿងមួយចំនួនដែល GM គាត់ធ្វើហើយក្រុមនេះគឺ private ទេប៉ុន្តែបើយើងចង់ចូលយើងអាចចុចចောင်းឲ្យ GM អ្នកប្រូឲ្យចូលអញ្ចឹងណាអូខេនេះផុសការពី2ម៉ោងមុនណាខ្ញុំមើលសុំមើលតែ center មួយនេះទេនេះសិនតើខ្ញុំក៏បាន copy ទៅផុសក្នុង page ខ្ញុំដែរនិយាយទៅណាអូខេពួកខ្ញុំសម្រាប់ចាត់នឹងធ្វើការលុប account ចាស់ចាស់ចោលដើម្បីបង្កើត account ថ្មីឲ្យវិញចង់និយាយថាគាត់នឹងសម្រាប់ចាត់លុប account ចាស់ចាស់ចោលដើម្បីបង្កើត account ថ្មីហើយអានេះកន្លែងនេះគាត់ថាមិនប៉ះពាល់ដល់ hero ឡើយសម្រាប់អ្នកដែលយក Facebook មកហ្វាក់ profile មានន័យថាចេះខ្ញុំសូមបញ្យល់តាក់ទងអអានចប់សិនក៏បានដែរតែមិនប៉ះពាល់ដល់ hero ចាស់ឡើយសម្រាប់អ្នកដែលយក Facebook ហ្វាក់ profileអោសុំគឺមិនអនុញ្ញាតឲ្យទេអស្ចារ្យផងធ្វើអញ្ចឹងដើម្បីកុំឲ្យមាន server ស្រួលលេងអូខេខ្ញុំសុំអានអត្ថន័យប្រព័ន្ធនេះយកសិនទី1ខ្ញុំសុំបកស្រាយជាលក្ខណៈត្រួសហ៎បើសិនអ្នកទាំងអស់គ្នាអត់យល់ខ្ញុំនឹងធ្វើមិនដែរនឹងអាចឆាត server GM បានណាខ្ញុំចង់និយាយថាគាត់នឹងសម្រាប់លុប account ចាស់ចាស់ចោលទាំងអស់ប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាកាលពីមុននេះឧទាហរណ៍ថាអ្នកទាំងអស់គ្នាដាក់ account អ្នកទាំងអស់គ្នាដាក់ថាRazer សบายចោះឧទាហរណ៍ណាដាក់ថា Razer សบายចោះកាលពីមុន account ចាស់ដល់ពេលនេះបើសិនជាអ្នកទាំងអស់គ្នាចង់មកបង្កើត account ចាស់ដែរតែដាក់ឈ្មោះ Razer សบายអញ្ចឹងមានន័យថា hero នៅក្នុង account ចាស់ហ្នឹងគឺវាអត់បាត់បង់ទេ hero នៅក្នុង account ចាស់នេះគឺវាអត់បាត់បង់ទេប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាបង្កើតដាក់ថាស្អីផ្សេងពីឈ្មោះ Razer សบายហ្នឹងឧទាហរណ៍ណាឧទាហរណ៍ថាអ្នកបង្កើតឈ្មោះផ្សេងដាក់ពី account ចាស់របស់យើងអញ្ចឹងមានន័យថា hero វានឹងបាត់បង់ហើយនឹងដូចថាបង្កើត hero ថ្មី account ថ្មីដូចគ្នាណាអានឹងកន្លែងហ្នឹងយើងត្រូវពិចារណាដែរបើសិនកាលណាយើងមាន item ស្រាប់អូខេយើងប្រើប្រាស់ account ដែរយើងគ្រាន់ឆាតទៅប្រាប់ GM ថាអូខេបងខ្ញុំសុំបង្កើត account ដែរនេះជា account ខ្ញុំលេងកាលពីមុនបងជួយបង្កើត account ដែរហ្នឹងមកអូខេអញ្ចឹងគាត់នឹងបង្កើត account ដែរនឹងយើងហើយណាអញ្ចឹងបន្ទាប់ពី server start up ភ្លាមគឺយើងអាចលេង account ចាស់មាន hero account ចាស់ដែរទេណាប៉ុន្តែបើយើងគិតថាអូខេខ្ញុំចង់លេង account ថ្មីអូខេបង្កើត account ថ្មីលេងមកណាកន្លែងហ្នឹងមានន័យថាបែបហ្នឹងហើយមួយរឿងទៀតគឺនេះកន្លែងនេះអ្នកត្រូវចាំថាបើសិនជាអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាយក account Facebook ដែល fake profile មានថាដូចរបស់ខ្ញុំនេះចង់និយាយថាវាអត់មានរូបពិតប្រកបទេឧទាហរណ៍នេះរបស់ខ្ញុំមានរូបពិតប្រកបទេ Razer Gaming ណាអញ្ចឹងបើខ្ញុំយក account នឹងទៅសុំគឺគាត់អត់ឲ្យទេតែអ្នកទាំងអស់គ្នាបើសិនជាយក account មែនទេនៅថាយើងមានមុខរូបថតយើងហើយយើងអញ្ចឹងណាមែនជារូបតារាមានជារូបអីទៅសុំអូខេអានឹងគាត់ឲ្យគាត់នឹងបើក server នឹងឲ្យលេងណាធ្វើអញ្ចឹងដើម្បីកុំឲ្យមានអ្នកកោចង់និយាយមកតែអញ្ចឹងណាបាច់ជាពិបាកតិចកន្លែងហ្នឹងដោយសារភិកច្រើនអ្នកដែលលេងហ្គេមហ្នឹងជួនកាលមានអ្នកខ្លះតាក់ធំអញ្ចឹងណាអ្នកខ្លះអ្នកខ្លះគេមានការងារធ្វើគេអត់ចង់បង្ហាញមុខថាណាមានគ្រួសារគេអត់ចង់បង្ហាញមុខអញ្ចឹងណាអាហ្នឹងខ្ញុំអត់ហ៊ានរីកមិនឲ្យច្រើនណាអ្វីដែលសំខាន់អានេះក៏ខ្ញុំបកស្រាយទៅលើ center ដែលគាត់តម្លាក់មកដែរណាហ្នឹងហើយអូខេមួយទៀតសម្រាប់ការ donate គឺមានតែ account មានតែមួយ account តែប៉ុណ្ណោះគួរគាត់ចំណាំឲ្យជាជាច្បាស់ជាជាវៀងមានការជន់ខាល់ខូចលួចបន្លំ account ដើម្បីយកទៅធ្វើការ donate អូខេអានេះគាត់ចង់និយាយថាaccount សម្រាប់ការ donate ណានេះមាន account តែប្រព័ន្ធនឹងទេអ្នកទាំងអស់នេះអាចធ្វើការ donate តាមរយៈនេះបានបើសិនជាអ្នកទាំងអស់នេះពេញចិត្តនៅសេវាកម្មដែលគាត់បានបង្កើតណាអត់មានការប្រកាសខំអីទេអូខេហើយបើសិនជាផេកមួយចំនួនដែលគាត់ដាក់ live ដាក់អានេះចូល brother អាច brother sister អាចចំណាំមើលអាលេខកូដអស់នេះទៅវាបានហើយណាអមមិនប្រកាសថាអ្នកដែលគេ like គេជាអ្នកដែលគេកេងបន្លំទេចាំមើលថាយើងអាចមើលតាមនឹងបានណាហើយមួយទៀតក៏បានបញ្ជាក់ប្រាប់ដែរគាត់ថានេះ account ម្ចាស់ account ទី1នេះគឺ Facebook
គាត់នេះនីតានេះដែលមានឈ្មោះ hero ឈ្មោះនេះណាហើយទី2មាន Facebook នេះដែលមានឈ្មោះ hero ឈ្មោះនេះអញ្ចឹងមានថា hero GM លេងមានតែ2ឈ្មោះនេះទេហើយFacebook ដែលគាត់លេងគឺមាន2នេះអញ្ចឹង Facebook នេះគឺខ្ញុំទម្លាក់នៅខាងក្រោមវីដេអូបានទេសាកដាក់សាធារណៈឲ្យហើយនឹង group នេះខ្ញុំនឹងទម្លាក់ឲ្យអ្នកនរណាចង់ចូលលោកគេអាចចុចចូលបានណាអូខេព័ត៌មានទាំង lain ដែលមិនទាំង lain បើមិនចេញពីខ្ញុំនឹងយ៉ាកោទេគឺមិនចាត់ទុកថាជាព័ត៌មានពិតប្រាកដមិនពិតអូខេអញ្ចឹងមានន័យថាទោះបីជាព័ត៌មានដែលខ្ញុំផុសក៏ដោយណាផេកផ្សេងផុសក៏ដោយអញ្ចឹងមានន័យថាព័ត៌មានទាំងអស់ហ្នឹងសិតតែជាព័ត៌មានដែលមិនផ្លូវការទេបើសិនតែកណ្ដាលយើងចង់មើលព័ត៌មានផ្លូវការអូខេអាចគាត់រីកមិនថាបើមិន Facebook នីតានេះឬក៏ Facebook នេះទេគឺនៅក្នុងเพจនេះគឺយើងអាចចំណាំមើលបានណាតែធម្មតាเพจខ្ញុំគឺខ្ញុំ copy ពីគាត់យកឯងដូចអានេះអីគឺខ្ញុំ copy ពីគាត់ដែរអញ្ចឹងខ្ញុំដាក់ខ្លួនខ្ញុំដាក់ new មកហើយខ្ញុំ copy ពីពួកនឹងចូលណាអូខេអញ្ចឹងមានតែប៉ុណ្្នឹងឯងអញ្ចឹងអ្នកទាំងអស់នេះទៅពិចារណាថាបើសិនជាអ្នកទាំងអស់នេះចង់បាន hero អូខេអាចយក Facebook ដែលមានរូបភាពពិតប្រាកដយកទៅសុំគាត់ទី1ទី2បើសិនជាអ្នកទាំងអស់នេះពេញចិត្តនឹងសេវាកម្មហ្នឹងអ្នកទាំងអស់នេះអាចធ្វើការ donate ទៅតាមរយៈនេះប្រហែល account នេះមកអាច donate បានហើយបើសិនអ្នកមាន account ហើយអូខេចង់ donate គាត់អាចឆាតទៅ hero នេះឬក៏ hero ឈ្មោះនេះណាអញ្ចឹងពីរនឹងទេហើយបើសិនជាអ្នកទាំងអស់គ្នានេះម៉ោង5ម៉ោង6ប្រហែលជាអាចចូលលេង game បានអញ្ចឹងគាត់ថាប្រហែលជាម៉ោង5ឬម៉ោង6ប្រហែលជាអាចចូលលេង game បានប៉ុន្តែឥឡូវខ្ញុំ record នេះគឺម៉ោង6ជាងហើយខ្ញុំជួអត់ទាន់បានទេហើយ mistake load ដល់100ជាងហើយអញ្ចឹងនិយាយថា mistake load ដល់100ជាងមិនធម្មតាទេចាំមែនទេហើយខ្ញុំក៏អាចរីកមិនប្រាប់គាត់ដែរបើសិនជាឲ្យឆាតទៅគាត់គ្រប់គ្នាអញ្ចឹងមានន័យថាគាត់ចោះឈ្មោះអត់តន់ទេព្រោះ 1,000 account ជាងមិនតិចទេអញ្ចឹងអាចជាយាមពេលប្រហែលជាលំបាកប្រហែលជា3ឬ4ថ្ងៃ3 4ថ្ងៃគឺរវល់រហូតជាមួយនឹងការចោះឈ្មោះនេះអញ្ចឹងអ្នកដែលបាន account មិនក៏ចូលលេងបានមុនបណ្ដាបណ្ដាអញ្ចឹងណាអញ្ចឹងមានថាខ្ញុំសូមបកស្រាយតាក់ទងទៅនឹងអ្នកដែលចង់បាន account ទី1ហើយច្បាប់នៃការដើម្បីទទួលបាន accountហើយនឹងនេះម្ចាស់ server ហ្នឹងក៏មាន2ឈ្មោះនេះជាងខ្ញុំនឹងតម្លាក់អ្នកទាំងអស់គ្នាមើលទាំងអស់គ្នាណាអូខេនេះខ្ញុំសូមបើក Facebook គាត់ផ្ទាល់នេះគឺបែបនេះនេះគឺបែបនេះណានេះឈ្មោះគាត់ហើយនឹងនេះអាចបីតាម ID នេះបានណាហើយមួយទៀតគឺនេះនីតានេះអូខេនេះក៏ជា Facebook គាត់ផ្ទាល់ហើយហើយអាចមកក្បាច់ទៀតចង់និយាយមកក្បាច់ទៀតណាអ្នកទាំងអស់គ្នាអាចចូលមកក្នុង friend របស់ខ្ញុំនេះចូលក្នុង friend មើល friend ខ្ញុំទៅមាន friend មួយគាត់ដែរអញ្ចឹងអាចចុចតាម link friend ហ្នឹងអាចចូលបានហើយហើយអ្នកទាំងអស់នេះដែលជា friend របស់គាត់អ្នកទាំងអស់នេះអាចចុចចូលមកគឺមើលទៅគឺឃើញមានឈ្មោះគាត់ក្នុងហ្នឹងហើយអ្នកទាំងអស់នេះ search រត់ឃើញណាអូខេអញ្ចឹងខ្ញុំអាច recommend ប្រាប់អ្នកទាំងអស់នេះរបៀបនៃការរក Facebook GM បានតែប្រហែលហ្នឹងឯណាហើយសុំ account ដូចខ្ញុំប្រាប់អ្នកទាំងអស់នេះអញ្ចឹងខ្ញុំមិនមែនជាម្ចាស់ server ទេអញ្ចឹងអរ Father and Sister អាចឆាតទៅសុំ GM ខ្លួនឯងបានណាខ្ញុំគ្រាន់តែជាអ្នកចង់និយាយថាខ្ញុំប្រាប់ឃើញតែថើខ្ញុំចូលមកបកស្រាយអ្នកទាំងអស់គ្នាដែលអ្នកទាំងអស់គ្នាចង់លេង server ហ្នឹងខ្ញុំក៏បកស្រាយអ្នកទាំងអស់គ្នាដឹងតែប៉ុណ្្នឹងឯងហ្នឹងហើយអូខេអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនានៅវីដេអូនេះថ្ងៃហ្នឹងចាញ់2វីដេអូហើយអូខេអរគុណបាយបាយ